ព្រលឹងនៃមនុស្សជិលច្រអូសប្រាថ្នាចង់បានតែមិនបានអ្វីសោះឯព្រលឹងនៃមនុស្សព្យាយាមនោះនឹងបានជាបរិបូរណ៍វិញដៃរបស់មនុស្សព្យាយាមនឹងបានឡើងគ្រប់គ្រងតែមនុស្សខ្ជិលច្រអូសនឹងត្រូវទទួលការបំរើវិញមនុស្សខ្ជិលច្រអូសមិនព្រមជួរស់ដោយព្រោះនៅរងានោះឡើយដូច្នេះគេនឹងត្រូវសុំទានក្នុងរដូវចម្រូតហើយខ្វះខាតវិញកុំអោយអួតខ្លួនពីថ្ងៃស្អែកបាត់ឯងមិនដឹងថាថ្ងៃណានឹងកើតមានការអ្វីទេដូច្នេះឯអ្នកណាដែលចាស់ធ្វើល្អតែមិនធ្វើសោះនោះរាប់ជាបាបដល់អ្នកនោះត្បិតអ្នករល់គ្នាដឹងច្បាស់ហើយថាថ្ងៃនៃព្រះអង្គម្ចាស់នឹងមកដល់ដូចជាចូលមកនៅពេលយប់អ្នកណាដែលសង្កេតមើលតែខ្យល់នោះនឹងមិនបានសាបព្រោះទេហើយអ្នកណាសង្កេតមើលពពកនោះក៏មិនច្រូតកាត់ឡើយការអ្វីដែលឯងអាចធ្វើបាននោះចូលធ្វើឲ្យអស់ពីកម្លាំងចុះត្បិតនៅក្នុងឋានឃុំប្រលឹងមនុស្សស្លាប់ជាកន្លែងដែលឯងត្រូវនៅនោះមានការធ្វើគ្មានការគិតគូរគ្មានដំរិះឬប្រាជ្ញាឡើយដូច្នេះចូលប្រាប់ដល់គេថាព្រះអង្គម្ចាស់យេហូវ៉ាទ្រង់មានព្រះបន្ទូលដូច្នេះនឹងគ្មានពាក្យរបស់អញណាមួយត្រូវបន្ថយទៀតឡើយគឺពាក្យដែលអញបញ្ចេញនោះនឹងបានសម្រេចជាពិតនេះជាព្រះបន្ទូលនៃព្រះអង្គម្ចាស់យេហូវ៉ាកុំអោយយើងណែចិត្តនឹងធ្វើការល្អឡើយត្បិតបើមិនរសាយចិត្តទេនោះដល់កំណត់យើងនឹងច្រូតបានហើយកាលណាយើងត្រូវសេចក្តីផ្ចាញ់ចាល់នោះមើលទៅដូចជាព្រួយណាស់មិនមែនសប្បាយទេតែក្រោយមកនោះទៅបង្កើតផលដល់សុខសាន្តនៃសេចក្តីសុចរិតដល់អស់អ្នកណាដែលត្រូវរងទ្រាំនោះវិញចូលសាបព្រោះសម្រាប់ខ្លួនដោយសុចរិតហើយច្រូតកាត់ដោយសេចក្តីសប្បុរសចូលកំសល់ដីរបស់ឯងរាល់គ្នាឡើងត្បិតដល់ពេលដែលគួរស្វែងរកព្រះយេហូវ៉ាទោះតែទ្រង់យើងមកបងអល់ឲ្យភ្លៀងជាសេចក្តីសុចរិតមកលើឯងរាល់គ្នាដូច្នេះចូលអ្នករាល់គ្នាបំរុងខ្លួនជាស្រេចដែរត្បិតកូនមនុស្សនឹងមកនៅវេលាដែលអ្នករាល់គ្នាមិនគិត